ខេសូនមួយបោះសម្ដីឌឺដងដល់ក្រសួងព័ត៌មានក្រោយតអាញាបានរួចឃើញចឹងស្រាប់តែលោកផាញ់វណ្ណៈបោះសម្ដីទៅខេសូនមួយវិញថាខេសូនមួយខ្លាចជាមនុស្សអស់កែហើយព្រមទាំងរៀបរាប់នៅក្នុងវីដេអូបន្ថែមថា ចា៎នេះយប់ថ្ងៃទី11ខែមេសាឆ្នាំ2021នេះចា៎នៅបណ្ដាញសង្គម Facebook របស់លោកពូផាញ់វណ្ណៈចា៎បានបង្ហោះសារមួយតាក់ទងទៅនឹងលោកខេសូនមួយចា៎ដែលបានឡាយវីដេអូឌឺដងទៅដល់ក្រសួងព័ត៌មានក្នុងនោះលោកផាញ់វណ្ណៈបានលើកឡើងថាខេសូនមួយខ្លាចជាមនុស្សអស់កែហើយរូបថតនេះគឺថតនៅផ្ទះខ្ញុំថ្ងៃទី15ខែកញ្ញាឆ្នាំ2017 ដែលខេសូន1នឹងប្រពន្ធរត់មករកឲ្យខ្ញុំជួយបន្ទាប់ពីសមត្ថកិច្ចនឹងតឡាការខេត្តកណ្ដាលរកចាប់ខ្លួនពីបទផ្សាយព័ត៌មានញញងនៅក្រុងតាខ្មៅខេត្តកណ្ដាលចាដោយអនុត្តខ្ញុំបានអន្តរាគមន៍ទៅសមត្ថកិច្ចនគរបាលនិងថ្នាក់ដឹកនាំក្រសួងយុតិធធម៌ដើម្បីចាកុំឲ្យមានការចាប់ខ្លួនឃុំខ្លួនខេសូន1ទុក អយចាទុកឱកាសឲ្យគាត់កែខ្លួនបន្ទាប់មកនៅថ្ងៃទី14ខែមិនិលឆ្នាំ2021ខេសូន1បានពាក់អាវភ្លៀងទៅឡាយវីដេអូនៅមុខមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតពាក់ព័ន្ធទៅនឹងអ្នកជំងឺម្នាក់ដែលខេសូន1ថាជាអ្នកជំងឺកូវីដចាពេលនោះសមត្ថកិច្ចបានតាក់ទងមកខ្ញុំដើម្បីចង់ទៅនាំខ្លួនខេសូន1ខ្ញុំក៏សូមទុកឱកាសឲ្យខេសូន1ម្ដងទៀត ចំពោះកំហុសលើកនេះមានតែច្បាប់ទេដែលអាចចាប់បង្ខំឲ្យខេសូន1កែប្រែបានខ្លះថ្នាក់ដឹកនាំនិងក្រសួងព័ត៌មានបានទុកឱកាសឲ្យហើយដើម្បីកែខ្លួនដោយគ្រាន់តែលុយចាសំដោដោយគ្រាន់តែលុបអាជ្ញាប័ណ្ណតែប៉ុណ្ណោះឥឡូវខេសូន1បែរជាចេញមកឌឺថ្នាក់ដឹកនាំនិងប្រមាថមកលើក្រសួងព័ត៌មានយ៉ាងធ្ងន់ធ្ងរបំផុត ករណីនេះប្រហែលគេមិនផុតពីចំណាត់ការផ្លូវច្បាប់ទេចាបន្ទាប់ពីបង្ហោះសារខាងលើរួចលោកផាញ់វណ្ណៈក៏បានឡាយវីដេអូនិយាយតាក់ទងនឹងខេសូន1បន្ថែមទៀតចាចាអញ្ចឹងតាក់ទងនឹងអត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់ សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នឹងខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នឹងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា